ហ្នឹងហើយ OK ជំរាបសួរពុកម៉ែបងប្អូនទាំងគ្នាបាទក្នុងថ្ងៃហ្នឹងផងដែរគឺខ្ញុំមានកម្មវិធីមួយបាទគឺ website គឺយើងរកលុយដោយមិនចំណាយដើមទុនណាបាទគឺកម្មវិធីនឹងផងដែរគឺយើងមានឈ្មោះថា Bycon បាទនេះគឺកម្មវិធីហ្នឹងបាទ Bycon បាទហ្នឹងគឺនៅកន្លែងហ្នឹងបាទ OK ហ្នឹងសម្រាប់កម្មវិធី Bycon ហ្នឹងគឺយើងអាច down នៅក្នុងកម្មវិធីនេះ Play Store បានបាទ Play Store បានបាទគឺយើងចុចចូលក្នុង Play Store មក OK ហ្នឹងហើយចុចចូលក្នុង Play Store មកគឺយើងចូលវាយពាក្យថាវាយពាក្យថា buy Bycon នេះគឺនៅខាងលើតែម្ដងណាយើងចុចចូលមកហើយយើង download OK ហ្នឹងហើយសម្រាប់ខ្ញុំបាន down រួចជាស្រេចហើយអញ្ចឹងគឺយើងចុចចូលតែម្ដងបាទបើកមក OK សូមចាំបន្តិចបាទ OK ណាគឺយើងចូលមកដំបូងគឺយើងនឹងឃើញទម្រង់បែបនេះបាទគឺយើងនឹងឃើញទម្រង់បែបនេះអញ្ចឹងយើងមើលខាងលើហ្នឹងគឺសញ្ញាខ្វែងនេះបាទគឺសញ្ញាខ្វែងហ្នឹងអញ្ចឹងយើងចុចនៅកន្លែងហ្នឹងមកបាទ OK នៅនេះគឺជា account ដែលខ្ញុំសម្រាប់បង្កើតនេះគឺជា account ខ្ញុំបង្កើតហើយស្រាប់អញ្ចឹងគឺខ្ញុំនឹងបង្កើតថ្មីឲ្យពុកម៉ែបងប្អូនទាំងគ្នាដឹងពីរបៀបបង្កើតបាទអញ្ចឹងយើងចុចនៅខាងក្រៅនេះបាទខាងក្រៅនេះមក OK ចុចនៅខាងក្រៅមកគឺយើងនឹងចូលមកក្នុងទម្រង់បែបហ្នឹងហើយយើងគ្រាន់តែចុចមើលវីដេអូក៏យើងអាចរកប្រាក់ចំណូលបានដែរហើយអញ្ចឹងយើងបងប្អូនទាំងគ្នាកន្លែងមកមើលកន្លែងនេះ3ឆ្នូតត្រេ3ហ្នឹងបាទយើងចុចនៅកន្លែងហ្នឹងមកបាទ OK ហ្នឹងហើយយើងនឹងឃើញនៅកន្លែងនេះគឺយើងជ្រើសរើសពាក្យថា setting បាទគឺយើងជ្រើសរើសពាក្យថា setting មកយើងចូលចូលកន្លែង setting OK ហ្នឹងហើយចូលកន្លែង setting ហើយគឺនៅខាងលើនឹងផងដែរគឺយើងដាក់លេខកូដអ្នកណែនាំបាទគឺយើងដាក់លេខកូដអ្នកណែនាំអញ្ចឹងចាំខ្ញុំដាក់លេខកូដណែនាំឲ្យនៅខាងក្រោមអក្សរខាងក្រោមហ្នឹងបាទអញ្ចឹងនៅខាងនេះគឺខ្ញុំដាក់លេខកូដរបស់ខ្ញុំគឺ11 42 20កុដបាទ OK យើងវាយចូលមកយើងទំនងបែបនេះហើយបន្ទាប់ខាងក្រោមនេះគឺកន្លែងលេខហ្នឹងគឺយើងលុបលេខចោលមកគឺយើងដាក់ name ដាក់ជាឈ្មោះយើងបាទអញ្ចឹងខ្ញុំឈ្មោះមិញហុងខ្ញុំសូមដាក់ឈ្មោះហុងទៅទេចុះបាទហុង OK បាទហើយនៅខាងក្រោមហ្នឹងយើងសូមវាយលេខទូរស័ព្ទយើងមកបាទដាក់លេខទូរស័ព្ទយើងមក097 OK បាទ OK នៅសម្រាប់កន្លែងនេះផងដែរបាទសម្រាប់កន្លែងហ្នឹងផងដែរគឺយើងដាក់ជា email របស់យើងអញ្ចឹងកន្លែងហ្នឹងគឺយើងមាន email យើងដាក់ក៏បានយើងមិនបាច់ដាក់ក៏បានដែរបាទអញ្ចឹងគឺយើងសាច់ចិត្តពុកម៉ែបងប្អូនទាំងគ្នាចង់ដាក់បាទអញ្ចឹងនៅកន្លែងកូនសោនេះផងដែរគឺយើងដាក់ password យើងបាទគឺយើងដាក់ password យើងយើងនិយាយ password ហ្នឹងផងដែរគឺយើងត្រូវតែចាំឲ្យច្បាស់ណាបាទអញ្ចឹងខ្ញុំសូមបិទ plate បាទ OK បាទហ្នឹងហើយគឺយើងដាក់ហើយហើយនៅខាងក្រោមនៅកន្លែងរូបកញ្ញាកញ្ចៅដៃនេះផងដែរគឺយើងដាក់លេខកូដហ្នឹងគឺលេខកូដ4ខ្ទង់សម្រាប់យើងបើកលុយឬក៏វេលុយឲ្យគេអញ្ចឹងណាហើយគេដាក់បាញ់លុយចូលមកឲ្យយើងបាទអញ្ចឹងបងប្អូនទាំងគ្នាខ្ញុំសូមបិទវីដេអូផ្លេដោយសារខ្ញុំដាក់លេខកូដសិនបាទ OK ណាពុកម៉ែបងប្អូនទាំងគ្នាបាទអញ្ចឹងយើងដាក់រួចហើយគឺយើងនឹងឃើញទម្រង់បែបនេះអញ្ចឹងយើងចុចសញ្ញាខាងលើនេះចេញមកវិញមកបាទចុចសញ្ញាខាងលើនឹងមកបាទ OK ហើយយើងចូលមកកន្លែងត្រេ3យើងវិញយើងចូលមកកន្លែងត្រេ3យើងមកចូលជ្រើសពាក្យថា setting OK ណាបងប្អូនទាំងគ្នាណាបាទហើយនៅខាងក្រោមនេះយើងជ្រើសរើសភេទទៅបាទដាក់ភេទអីក៏បានដែរបាទស្រីដាក់ស្រីប្រុសដាក់ប្រុសបាទហើយកន្លែងពាក្យថា no នេះគឺយើងសូមចុចចូលមកយើងជ្រើសរើសពាក្យថា yes ចុចកន្លែងនេះជ្រើសរើសពាក្យថា yes មកហើយយើង save មកបាទ OK ណាបងប្អូនទាំងគ្នាហើយសម្រាប់ប៉ុណ្ណឹងគឺរួចរាល់ហើយបងប្អូនទាំងគ្នាបាទគឺយើងខាងក្រោមយើងសូមរើសពាក្យថា yes មួយដែរមក OK បាទ OK អញ្ចឹងគឺប៉ុណ្ណឹងគឺស្រេចបាច់ហើយណាបងប្អូនទាំងគ្នាបាទ OK ណាបងប្អូនទាំងគ្នាបាទប៉ុណ្ណឹងគឺស្រេចបាច់ហើយសម្រាប់កន្លែងនេះផងដែរគឺយើងសម្រាប់យើងវាយដកលុយបាទសម្រាប់យើងដកលុយតាមកុងយើងអាចដកបានតាមកណីវិញឬក៏ ABA បាទកន្លែងហ្នឹងណាបាទអញ្ចឹងគឺយើងប៉ុណ្ណឹងគឺហើយស្រេចហើយតើទៅនឹងកន្លែងនេះគឺយើងតាំងរូបរបស់យើងមកអញ្ចឹងខ្ញុំសូមចុចចូលតាំងរូប plate OK បាទហ្នឹងគឺយើងតាំងរូបមករូបអីក៏បានដែរខ្ញុំសូមជ្រើសរើសយករូបនេះបាទហើយយើងចុចសញ្ញាគ្រីសខាងលើហ្នឹងមកបាទហើយវានឹងលោតបែបនេះហើយខាងក្រោយយើងហ្នឹងគឺយើងចង់តាំងរូបអីក៏បានដែរបាទចង់តាំងរូបអីក៏បានដែរយើងទៅរូបនេះចុះ OK OK បាទអញ្ចឹងគឺរួចជាការស្រេចឲ្យបងប្អូនទាំងគ្នាបាទរួចជាការស្រេចហើយអញ្ចឹងខ្ញុំនឹងនេះគឺជាការបង្កើតនៅ account របស់យើងគឺរួចជាការស្រេចហើយអញ្ចឹងខ្ញុំនឹងបរិយាបងប្អូនទាំងគ្នាទៅ copy link វីដេអូពី YouTube ហើយអញ្ចឹងយកមកផុសនៅក្នុងនោះហើយយើងមើលមិនបានលុយបាទអញ្ចឹងគឺយើងចុចចេញមកខាងក្រៅមកបាទហើយយើងចូលទៅក្នុង YouTube យើងបាទ OK បាទយើងចូលមកក្នុង YouTube យើងហ្នឹងប៉ុណ្ណាឥឡូវបងប្អូនទាំងគ្នាជ្រើសរើសយករូបមួយណាបងប្អូនស្រឡាញ់រូបមួយណាអញ្ចឹងណា OK ឥឡូវថាខ្ញុំស្រឡាញ់រូបមួយនេះចុះបាទខ្ញុំចុចចូលចែកក្នុងចែករំលែកហើយយើងចុច copy នេះចម្លងដំណហ្នឹងមក copy link គេមកបាទហើយយើងចុចចូលចេញមកក្រៅវិញយើងចូលទៅក្នុងកម្មវិធីរបស់យើងវិញអញ្ចឹងបងប្អូនទាំងគ្នាកលែងមកឃើញសញ្ញាខ្វែងនៅកណ្ដាលនេះបាទនៅសញ្ញាខ្វែងហ្នឹងយើងចុចចូលមក OK យើងនឹងឃើញទម្រង់បែបនេះហើយយើងយើងចុចកន្លែង YouTube យើងមកបាទហើយយើងនឹង copy paste copy link អា paste link យើងមិញមកយើងដាក់ចូលមកយើងចុចគ្រីសបាទ OK ហើយយើងបើសិនជាយើងផុសហើយយើងចុចកន្លែងទឹកប្រាក់យើងផងខាងនេះហើយយើងចុចចេញសញ្ញាពណ៌លឿងមកបើសិនជាបងប្អូនអត់បានចុចសញ្ញាហ្នឹងឲ្យចេញជាពណ៌លឿងទេគឺយើងអត់បានលុយទេពេលដែលយើងមើលវីដេអូណាបាទ OK អញ្ចឹងយើងចេញមកយើងហើយយើងចុចអក្សរផុសមកបាទ OK បាទមិញហ្នឹងគឺមានបញ្ហាទៅសូមអធិស្ឋានបាទអញ្ចឹងគឺយើងចុចសញ្ញាផុសនេះមកបាទចុចសញ្ញាផុសហ្នឹងនេះអក្សរគេដាក់ផុសហ្នឹងមកយើងចុចចូលមកបាទ OK បាទគឺយើងបានផុសមកវីដេអូហើយបាទនេះគឺវីដេអូនៅខាងលើគេហ្នឹងអញ្ចឹងយើងផុសបាន2 3វីដេអូមកយើងទៅជ្រើសរើសវីដេអូ2 3មកបាទយើង copy link មកវីដេអូទៀតមក OK យើងចូលទៅក្នុងកម្មវិធីយើងវិញយើងផុសមួយទៀតមកយើងកុំភ្លេចចុចលុយនៅខាងលើផងបាទកុំភ្លេចចុចនឹងផងបើសិនយើងអត់ចុចទេគឺកាលណាយើងផុសទៅយើងមើលវីដេអូហ្នឹងគឺយើងអត់បានលុយទេណាបងប្អូនទាំងគ្នា OK បាទយើងគ្រាន់តែមើលពាណិជ្ជកម្មតិចតួចតិចតួចទេលុយនឹងលោតឡើងហើយបាទ OK អញ្ចឹងខ្ញុំ copy 3 4វីដេអូសិនបាទយើងស្រួលស្រួលយើងមើលណា OK OK បាទហើយបងប្អូនទាំងគ្នាជំរឿបងប្អូនឆែកទឹកលុយគឺយើងនេះគឺលុយយើងបាទហើយលុយយើងមាន3មានច្រើនមែនតើបាទមានទាំង SVC ហើយ SVC នេះយើងអាចយកទៅ boost page boost YouTube អីយើងបានទាំងអស់ណាបាទហើយលុយនៅខាងលើមានច្រើនមែនតើបាទហើយខ្ញុំនឹងចេញវីដេអូថ្មីថ្មីទៀតទៀតនឹងឲ្យពុកម៉ែបងប្អូនទាំងគ្នាឃើញអញ្ចឹងខ្ញុំបង្ហាញបងប្អូនទាំងគ្នាគឺឥឡូវហ្នឹងលុយយើងនៅ0 0ទាំងអស់ណាបងប្អូនទាំងគ្នាអញ្ចឹងយើងចូលទៅមើលវីដេអូវិញយើងចូលកន្លែង tray 3យើងនឹងមកបាទចូលកន្លែង tray 3ហ្នឹងមកយើងចុចចូល OK យើងចុចមកលើខាងរូបអក្សរ account យើងនឹងមកបាទចុចចូលមកអញ្ចឹងគឺយើងនឹងមកឃើញនៅទម្រង់វីដេអូរបស់យើងផុសមិញបាទបាទនេះគឺវីដេអូដែលយើងបានផុសមិញអញ្ចឹងគឺយើងចុចមកមើលនៅលើវីដេអូយើងតែម្ដងចុចមកលើវីដេអូមកអញ្ចឹងគឺនឹងចេញទម្រង់បែបនេះ OK ជាស្រ័យ slow តិចណាបាទគឺវានឹងលោតជាពាណិជ្ជកម្មបែបនេះអញ្ចឹងបងប្អូនទាំងអស់គ្នាមិនបាច់មើលយូរទេបងប្អូនទាំងគ្នាគាត់ឃើញអញ្ចឹងមកបងប្អូនទាំងគ្នានេះវាលោតសញ្ញាខ្វែងនៅខាងលើហ្នឹងមកបាទលោតសញ្ញាខ្វែងនៅខាងលើយើងចុចចេញមកបាទគ្រាន់តែចុចចេញមកវានឹងបានលុយនេះនេះលុយបងបងប្អូនទាំងគ្នាបាទលុយលោតនៅកន្លែងនេះខាងក្រោមហ្នឹងបាទអញ្ចឹងយើងមើលមកវីដេអូទៀតមក OK OK បងប្អូនទាំងគ្នាវានឹងចេញជាពាណិជ្ជកម្មតិចតិចតិចឲ្យយើងមើលអញ្ចឹងយើងមើលបន្តិចបន្តិចហើយវាលោតសញ្ញាខ្វែងហ្នឹងមកយើងចុចចេញមកបាទយើងចុចចេញមកហើយយើងមើលវីដេអូផ្សេងទៀតមកបាទហើយយើងចាំទៅឆែកទឹកប្រាក់ទាំងអស់គ្នាចាំមើលបងប្អូនទាំងគ្នាបាទ OK សូមចាំបន្តិចបាទ OK យើងមើលវីដេអូទៀតយើងមិនបាច់ចុចអីច្រើនណាបងប្អូនទាំងគ្នាយើងចាំតែចេញសញ្ញាខ្វែងមកយើងចុចលើវីដេអូហើយយើងចាំតែចេញសញ្ញាខ្វែងមកយើងចុចចេញតែម្ដងហើយយើងបានលុយហើយ OK ហ្នឹងហើយឥឡូវហ្នឹងយើងមើលបាន3 4វីដេអូយើងសាក់ទៅឆែកមើលលុយយើងមើលយើងបានលុយនៅបាទអត់ទាន់លោតលុយឡើងទេបាទ3 4វីដេអូសារយើងវាលុយលោតតិចតិចអញ្ចឹងណាបងប្អូនទាំងគ្នាបាទអធិស្ឋានអញ្ចឹងបងប្អូនទាំងគ្នាធ្វើតាមខ្ញុំទៅបងប្អូនទាំងគ្នានឹងបានលុយបាទយើងគ្រាន់តែ copy link វីដេអូបានច្រើនមកហើយយើងមើលពាណិជ្ជកម្មតាមហ្នឹងទៅបាទយើងមើលពាណិជ្ជកម្មមើលវីដេអូយើងមើលពាណិជ្ជកម្មតិចតួចតិចតួចយើងមើលមកយើង copy មកគឺយើងបានលុយបងប្អូនទាំងគ្នាបាទ OK ហ្នឹងហើយគឺសម្រាប់វីដេអូនេះផងដែរគឺខ្ញុំមានតែប៉ុណ្្នឹងណាបងប្អូនទាំងគ្នាអញ្ចឹងសូមអរគុណច្រើនបងប្អូនទាំងគ្នាបើសិនជាចង់ចេះលេងកម្មវិធីហ្នឹងបងប្អូនទាំងគ្នាសូមជួយចុចសញ្ញាកណ្ដឹងហើយចុច Subscribe នៅ channel របស់ខ្ញុំមួយម្នាក់មួយផងបាទអរគុណច្រើនណាស់